បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំចង់ចែករំលែកអ្នកទាំងអស់គ្នាអំពីការគណនាសតិចអញ្ចឹងដើម្បីធ្វើការគណនាសតិចបានទី1គឺយើងត្រូវដឹងអំពីរូបមន្តហើយមួយទៀតគឺយើងត្រូវដឹងពីប្រភេទសំណង់អាគារតើថាតើសំណង់អាគារហ្នឹងគឺជាប្រភេទអ្វីជាប្រភេទផ្ទះល្វែងឬក៏សណ្ឋាគារឬក៏សាលារៀនផ្សេងអញ្ចឹងដើម្បីធ្វើការគណនាខ្ញុំសូមជ្រើសរកយកឧទាហរណ៍មួយដូចខាងក្រោមដែលជាប្រភេទសំណង់ស្នាក់នៅចឹងខាងក្រោមហ្នឹងឡាយ people ហ្នឹងគឺគេមានន័យថាយើងកំណត់ចំនួនមនុស្សដែលរស់នៅក្នុងផ្ទះមួយហ្នឹងចឹងខ្ញុំសូមជឿយក7នាក់ចឹងឡាយនេះយើងដាក់លេខ7មកមានន័យថាមនុស្សក្នុងផ្ទះហ្នឹង7នាក់ហើយ75ហ្នឹងគឺ75គូឡុងដែលគេសន្មតថាលំនៅឋានបែបហ្នឹងគឺគេយក75គូឡុងនៅក្នុងមនុស្សម្នាក់អញ្ចឹងឡើយនឹងជាជើងកែដាក់75អញ្ចឹងមានន័យថា7នាក់គឺគុណនឹង75គូឡុងអញ្ចឹងគឺយើងស្មើនឹង525អញ្ចឹងហើយនៅខាងក្រោមហ្នឹងគឺជារូបមន្តអញ្ចឹងដែលគេបានប្រាប់ឲ្យថាវ័យជ័យហ្នឹងគឺជាបរិមាណរាវនៅក្នុងធុងហើយនឹងគួយហ្នឹងគឺជាលំហូរប្រចាំថ្ងៃអញ្ចឹងដែលគេបានឲ្យតម្លៃលេខដូចខាងក្រោមអញ្ចឹងអាកន្លែងហ្នឹងគឺយើងត្រូវគុណមួយចម្លើយរបស់យើងខាងលើហើយចំពោះកន្លែងនេះវិញគឺយើងបានគុណរួចជាស្រេចហើយអញ្ចឹងចម្លើយរបស់វាគឺឃើញ 1518.75 អញ្ចឹងនៅខាងក្រោមទៀតដល់យើងដឹងហើយថា264គូឡុងគឺស្មើនឹង1គីបអញ្ចឹងយើងត្រូវយកចម្លើយរបស់យើងខាងលើហ្នឹងគឺចែកចំណឹង264អញ្ចឹងចម្លើយរបស់យើងគឺចេញជាគីបហើយអញ្ចឹងកន្លែងហ្នឹងគឺស្មើនឹង5.7គីបអញ្ចឹងមានន័យថានៅក្នុងផ្ទះរបស់យើងហ្នឹងគឺស្មើ5.7គីបនៃសតិចហ្នឹងអញ្ចឹងកន្លែងខាងក្រោមហ្នឹងគឺចង់បញ្ជាក់អំពី dimension អញ្ចឹង line dimension ហ្នឹងគឺយើងអាចកែសម្រួលតាមការរកឃើញរបស់សតិចរបស់យើងថាតើសតិរបស់យើងហ្នឹងគឺមានប្រមាណគីបអញ្ចឹងជាងកន្លែងហ្នឹងយើងអាចកែហើយចំពោះរូបមន្តនេះដែរគឺយើងបានដកស្រង់ចេញពីសភៅestimate design estimation បាទសូមអរគុណ